Okay, សួស្តីពុកម៉ែបងប្អូនទាំងគ្នាវិញកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំ review តាក់ទងពីការធ្វើ intro នៅក្បាលមុខវីដេអូអញ្ចឹងកុំឲ្យខាតពេលយូរតោះពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store ដើម្បី download កម្មវិធី2ដើម្បីអាចធ្វើ intro នឹងបានហ្នឹងហើយ Okay ហ្នឹងហើយដល់ពេលពុកម៉ែបងប្អូនទាំងគ្នាចូលកាន់ Play Store ឥឡូវចុចលេខ search ទៅវាពាក្យតាមញោម P H O N T O ហើយស្អីតែប៉ុណ្្នឹងមកគឺវានឹងចេញហើយបាទឥឡូវចាំតិចទៅវាសារតែសេវាវា slow តិចនេះគឺវានៅទី2នេះពុកម៉ែបងប្អូនអរគ្នានេះគឺកម្មវិធីមួយនេះហ្នឹងហើយអញ្ចឹងដោយសារតែខ្ញុំបាន download ហើយពុកម៉ែបងប្អូនអ្នកនេះសូមចូលទៅ download កម្មវិធីមួយនឹងមួយហើយនឹងកម្មវិធីមួយនេះមួយវាពាក្យតាមខ្ញុំ Q U I K ហ្នឹងហើយវាពាក្យប៉ុណ្ណឹងសើចទៅគឺពុកម៉ែបងប្អូនអ្នកច្បាស់នឹងឃើញកម្មវិធីមួយនេះដែរអញ្ចឹងដោយសារតែខ្ញុំបាន download កម្មវិធីនឹង2នឹងរួចមកហើយឥឡូវតោះឥឡូវចូលទៅដំឡើងអ្នកនេះហើយចូលទៅកាន់កម្មវិធីនេះដំបូងហ្នឹងហើយអញ្ចឹងនៅពេលដែលចូលមកវាមានតម្រងបែបហ្នឹងអាកម្មវិធីនេះនេះនេះកម្មវិធីនេះកម្មវិធីអាទសេអសហ្នឹងហ្នឹងហើយចុចចូលវាទៅហើយចាំតិចឥឡូវវានៅពេលដែលចូលមកគឺវាលោតតម្រងបែបហ្នឹងហ្នឹងហើយលោតតម្រងបែបហ្នឹងគឺពុកម៉ែបងប្អូនអ្នកនេះក្លែងមើលមកខាងក្រោមនេះហើយនេះឃើញរូបកាមេរ៉ាហ្នឹងចុចឡើងកាមេរ៉ាហ្នឹងហើយយកអាទីទី3នេះឡៃនេះខ្ញុំច្អល់ហ្នឹងហ្នឹងហើយយកឡៃហ្នឹងដើម្បីរើសយកពណ៌គេដែលពុកម៉ែបងប្អូនអ្នកនេះស្រឡាញ់អញ្ចឹងណាអូម៉ាថាឡៃរើសយកពណ៌មកនេះអូម៉ាថាពណ៌កាឈូកពណ៌កាហុងបានហើយលើហើយចុចអាឡៃសញ្ញាព្រួយលើនេះមកហើយចុចខាងលើនេះមកគឺវាបញ្ជូនទៅនេះដើម្បីឲ្យយើងធ្វើការអញ្ចឹងបើយើងចង់ទៅសេអូអញ្ចឹងនៅពេលពុកម៉ែបងប្អូនអ្នកនេះបានអាពណ៌នឹងហើយពុកម៉ែបងប្អូនអ្នកនេះចុចអាឡៃនេះឃើញចុចលើទូរស័ព្ទនោះមួយគឺវាលោតនេះអញ្ចឹងយើងចុចឡៃនឹងទៅហ្នឹងហើយយើងសេអសទៅសេអសខ្មែរមកយើងធ្វើក្បាលអ៊ីនត្រូយើងមកហ្នឹងហើយឥឡូវខ្ញុំសុំសេអសមួយសិនអញ្ចឹងនៅពេលពុកម៉ែបងប្អូនទាំងគ្នាបានសរសេរអញ្ចឹងរួចហើយនេះចុចដានខាងក្រោមនោះហ្នឹងហើយចុចដានហើយនេះនៅពេលដែលអសនឹងមើលទៅអត់ឃើញយើងអាចដោដោពណ៌បានហ្នឹងហើយដោពណ៌បានគឺយើងចុចចូលឡើងនេះមកហ្នឹងហើយនៅពេលចុចចូលមកយើងស្រឡាញ់ពណ៌ឯនេះពណ៌វាមកជួរហ្នឹងអូម៉ាថាពណ៌សអូខេពណ៌សពីចុចពណ៌សពណ៌សអានេះកន្លែងលេងលេងអាខាងក្រោយវាចង់អូម៉ាថាពណ៌សងលេងស្ទាយគេនេះហើយកន្លែងនេះកន្លែងនេះខាងក្រោមនេះខាងក្រោមនេះកន្លែងអូឲ្យវាមើលទៅពណ៌ទំនងអញ្ចឹងណាវាចង់យកពណ៌ដិតក្បាលពណ៌មិនដិតក្បាលហ្នឹងហើយស្រែកលឺចិត្តរបស់យើងស្រឡាញ់ទេហើយយើងដាក់ពណ៌ពណ៌ណាវាស៊ីឥឡូវដល់ពណ៌រឿងពណ៌ខ្មៅ
គេនឹងហើយនៅពេលដែលនេះហើយនេះទៅបើពុកម៉ែបងប្អូនតោះគ្នាចង់លេងមួយបែបទៀតក៏បានដែរឥឡូវយើងចុចដានទៅហ្នឹងហើយចុចដានទៅដើម្បីឥឡូវយើងស្រែស្រង់ឲ្យវាទំហំប៉ុណ្ណឹងមកហ្នឹងហើយដើម្បីយើងយកទៅស្រួលកាត់តនៅក្នុងអាកម្មវិធីធ្វើ intro ហ្នឹងហើយចុចអាសញ្ញាព្រួចហ្នឹងក្រោយនេះទៅហើយចុចអា save នេះទៅហ្នឹងហើយហើយប៉ុណ្ណឹងហើយអញ្ចឹងហើយមួយហើយអញ្ចឹងយើងទៅសេមួយទៀតយើងចុចអាលើនឹងនេះថិចលើនឹងមួយទៀតណាចុចនេះអូខេចុចលើនឹងទៅគឺវាឲ្យយើងទៅសេមួយទៀតហើយអញ្ចឹងយើងសេវាមួយទៀតមកហ្នឹងហើយយើងសេមកសេប៉ុណ្ណឹងយើងចុចដានខាងក្រោមនេះមកចុចដានហើយយើងឥឡូវយើងចង់លេងពណ៌ខុសវានឹងក៏បានដែរឥឡូវនេះសម្រាប់ទៅសេនឹងដូចគ្នាអានេះសម្រាប់លេង font អសអូខេយើងចង់លេង font អីក៏បានដែរហើយយើងអង់គ្លេសយើងដាក់អង់គ្លេសទៅហើយកន្លែងនេះកន្លែងស្រែអសធំទូចឃើញទេចុចបូកធំចុចដកទូចអញ្ចឹងណាហ្នឹងហើយហើយកន្លែងនេះកន្លែងនេះឲ្យអសហ្នឹងស្រងឲ្យស្មើអញ្ចឹងណាកន្លែងនេះស្រែងស្រែងងាកទៅឆ្វេងងាកស្ដាំលុយយើងខ្ជិលបល់អីក៏អាចនេះបានវាអាចលេងបានអញ្ចឹងណាអញ្ចឹងពួកបងប្អូនអរគុណនេះចូលស្រាវជ្រាវក្នុងនេះទៅគឺនឹងយល់ខ្លួនឯងតែឥឡូវខ្ញុំប្រាប់ពីរបៀបធ្វើ intro សិនឥឡូវនិយាយទៅលេងពណ៌អសទៀតសិនអូមកថាពណ៌នេះហើយលេង style អា style វាអា style ដាក់ឲ្យវាដិតហ្នឹងគឺខាងក្រោយហ្នឹងហើយនេះចង់លេងពណ៌នេះក៏បានគេឥឡូវចែកចិត្តពួកបងប្អូនទាំងអស់គ្នាទេហ្នឹងហើយដាក់ប៉ុណ្្នឹងមកហើយចុច save មកសើខាងក្រោមមិញហ្នឹងហើយចាំផ្លេហ្នឹងហើយពេលចុចសើវាវាឡើងលើទៀតយើងចុចធិចលើនឹងមួយទៀតហ្នឹងហើយហើយនេះសើពួកម៉ែបងប្អូនអ្នកនេះដាក់ទេអារឿងនេះនឹងអសហ្នឹងចង់ដាក់អីក៏បានដែរ intro ហ្នឹងឥឡូវធ្វើ intro ហ្នឹងហ្នឹងហើយនឹងហើយចាំផ្លេតទៅខ្ញុំហៅសូហើយចុចដានទៅគឺយើងនឹងបានអសមួយទៀតអញ្ចឹងយើងចង់លេងពណ៌វាពណ៌វានៅខាងចុងមិញហ្នឹងហើយដាក់មកអូមកថាស្លាញ់ពណ៌ក្រហមហើយអានេះពណ៌លឿងអូសំទោសអូស្លាញ់ពណ៌លឿងហើយអាទី2នេះស្លាញ់ពណ៌កាឈូនេះក្រហមមិនមើលឃើញហើយពណ៌ក្រហមយើងដាក់យ៉ាងមកហើយអាចធ្វើ intro បានគេងាយងាយហើយចុចអាខាងក្រោមនេះមកប្រយ័ត្នមើលតន់នេះចុចខាងក្រោមញ៉ាប្រុញមកហើយចុច save ឡើងនេះមកហ្នឹងហើយចុច ok មកនៅមិនតិចទៀតនៅឈ្មោះរបស់យើងបើសិនយើងចង់ save ឈ្មោះយើងអូម៉ាថាឈ្មោះ channel ខ្ញុំ KA មិន KA okay money online អញ្ចឹងយើងដាក់យ៉ាងមកតែបើឈ្មោះពួកម៉ែបងប្អូនអ្នកគ្នាមិនដាក់អញ្ចឹងមកនេះក៏ឈ្មោះ channel របស់ខ្ញុំទេនេះហើយចុចដានទៅហើយយើងចុចរើសយកមកឥឡូវខ្ញុំដាក់ពណ៌សមនេះមិនពណ៌លឿងណ៎ពណ៌លឿងហើយដាក់អានេះអាទី2នេះអាទី2
សម្រាប់លេងពណ៌វាអីដាក់ពណ៌ក្រហមវិញមិនលេចជាងអេឡយអេចង់ដាក់ប៉ុណ្ណឹងមកហើយចិច Excel ទៅហ្នឹងហើយឥឡូវយើងបានហើយ4មុខហើយហ្នឹងហើយឥឡូវយើងបន្តទៅទៀតបន្តទៅឲ្យឡែងកាត់នេះចូលឡែងកម្មវិធីនឹងទៅហើយចុចឡែងសញ្ញាបូកវាឲ្យយើងរើហើយឥឡូវយើងចង់ដាក់ណាមុនអញ្ចឹងយើងដាក់វិធីសាស្ត្រតិចនិចការប្រប្រាស់ហើយឈ្មោះ channel យើងហើយដាក់អក្សរអីខាងក្រោយមួយទៀតឥឡូវខ្ញុំដាក់នេះដាក់ហ្នឹងតគ្រប់5មកវាឲ្យ add ចូលតនេះអ្នកខ្ញុំបើសិនដាក់4វាអត់អាច add ចូលបានទេអញ្ចឹងខ្ញុំដាក់នេះចាំលុបវិញបានទេហ្នឹងហើយអញ្ចឹងចុចនេះខាងលើហ្នឹងទៅ add ខាងលើហ្នឹងទៅឥឡូវវាបានចូលហើយអានេះតម្រងលេងហ្នឹងហើយតម្រងលេងឥឡូវខ្ញុំរើស1ចាំមើលទៅចូលនេះវាសិនដើម្បីហើយនេះឡើងយើងស្រែហើយស្រែស្រង់ណ៎ហើយស្រែស្រង់ធ្វើម៉េចឲ្យដាក់មើលទៅវាតំណងណាហ្នឹងដាក់ប៉ុណ្ណឹងចុចអូខេមកហើយឡើងនេះដូចគ្នាដាក់ប៉ុណ្ណឹងចុចអូខេមកហ្នឹងហើយចុចខាងក្រោមហ្នឹងមកទាញវាមកហ្នឹងហើយមើលតន់អត់អាឡៃមិញជាមួយខ្ញុំខ្វាយមកម្ដងទៀតនេះអូម៉ាថាចាំងពួកម៉ែបងតោះគ្នាចុចឡើងនេះចុចឡើងខ្ញុំដាក់ដៃមិញណាហើយស្រីស្រងវាអាចគៀងឆ្វេងទីស្ដាំហ្នឹងទៅហ្នឹងហើយតានេះវាសារតានេះយើងដាក់មួយចោលហើយទៅតែបើសិនយើងលុបយើងចង់លុបវាចុចតែឡើងលុបហ្នឹងទៅលុបហើយចឹងអានេះនេះត្រូវលុបដែរត្រូវបတ်វាដែរអានេះបើកហើយណាលុបវាហ្នឹងទៅឥឡូវយើងនៅខាងមុខក្បាលអ៊ីនត្រូនេះក៏លុបដែរលុបវាចោលចឹងចុចឲ្យវាដើរទៅហ្នឹងហើយឥឡូវយើងអូម៉ាថាយើងអត់ឆ្លាញ់អាសលេងចម្រៀងនេះទេចូលឡើងនេះខាងក្រោមនេះបាត់វាចោលទៅឃើញទេវាឡើងលឺហើយអាឡើងនេះឡើងស្រីល្បឿនចុចឡើងនេះទៅឲ្យវាចង់ឲ្យវាលឿនជាងនឹងចាណាអញ្ចឹងពួកម៉ែបងប្អូនអាចស្រីវាត្រង់តែនេះព្រោះខ្ញុំប្រាប់ត្រួតត្រួតទេពីរបៀបកាត់ឲ្យមើលទៅនេះអញ្ចឹងណាតែនេះខ្ញុំប្រាប់ពីរបៀបត្រួតត្រួតឲ្យពួកម៉ែបងប្អូនអស់គ្នាដឹងតែឡើងនេះស្រីអូម៉ាថាយើងស្រីតឡើងទេគឺវាយឺតវិញឃើញយឺតទេឃើញយឺតមួយមួយតើបើយើងទៅលាក់អស់ទៅវាលឿនចាំមើលឃើញទេលឿននេះហ្នឹងហើយលឿននេះហើយបើសិនលឿននេះចុចអូខេទៅហើយនៅពេលចុចអូខេហើយយើង save វាមួយមកអូម៉ាថា save នេះចុចកន្លែង down មិញចុចកន្លែង save មិញហ្នឹងហើយហើយចាំបន្តិចទៅវាពងតដាចឹ
ឹងនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើ intro នឹងហើយយើងអាចចូលទៅកាត់នៅក្នុង video របស់យើងខ្ញុំប្រាប់ពីរបៀបកាត់នៅក្នុងកម្មវិធី iMovie អញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំបរៀនពីរបៀបកាត់ intro ដាក់ក្បាលនៅក្បាលមុខ video របស់យើងហ្នឹងហើយចាំខ្ញុំនឹងចេញ video មួយដែលបង្រៀនអំពីរបៀបកាត់ video នៅក្នុងកម្មវិធី iMovie មិនវាមានអាវាថាវាឡយមិនអញ្ចឹងចុចសញ្ញាបុកទៅហើយចុចខាងលើនេះទៅអញ្ចឹងអា live video មិនយើងចុចអានឹងមួយហើយយើង add វាចូលទៅណា add ចូលអូមកថាយើងចង់បាននេះនៅពេលយើង add ចូលយើងត្រូវក្លាប់មានយ៉ាអញ្ចឹងដើម្បីស្រួលងាយកាត់អញ្ចឹងណាហើយយើងរើមើល video ណាផ្សេងទៀតមកដើម្បីទៅធ្វើកាត់លេងសិនណាហ្នឹងហើយឥឡូវខ្ញុំដាក់រូបមនុស្សនេះចុចសញ្ញាបងទៅវាវាលោតទៅហើយអញ្ចឹងអូម៉ាថាខ្ញុំធ្វើ intro អញ្ចឹងឥឡូវចុច play ហ្នឹងហើយចុច play វាបកដាល់នេះបកដាល់ចាំវាតិចទៅអញ្ចឹងនៅពេលយើងនេះយើងចុច play មើលទៅជាមើលយើងបាន intro មួយហេយីតើអានេះចាប់ទុកធ្វើធ្វើដូចជាវីដេអូរបស់យើងអញ្ចឹងណាហ្នឹងហើយចាប់ទុកធ្វើជាវីដេអូរបស់យើងហើយយើងនឹងនេះបានវីដេអូនឹងមួយឃើញអញ្ចឹងឥឡូវចុចដាននៅខាងលើនេះទៅហ្នឹងហើយចុចដានទៅហើយចុចកន្លែងសញ្ញាព្រួយនេះទៅនេះសញ្ញាព្រួយនៃខ្ញុំស្អល់ខាងក្រោមហ្នឹងណាដើម្បី save វាទុកហើយចុចកន្លែង download សិនទៅគឺយើងនឹងបានវិទ្យុហើយអានេះវារើសទំហំវាឲ្យយើងរើសទំហំយើងចង់ដាក់មក720ឬក៏1080ស្អែកចិត្តបើយបើចិត្តខ្ញុំចង់ដាក់1080ដើម្បីឲ្យវីដេអូយើងនោះហើយចុចអូខេទៅហ្នឹងហើយគឺយើងនឹងបានវីដេអូមួយហើយឥឡូវយើងចូលទៅអ្នកគ្នាដើម្បីទៅរើវីដេអូហ្នឹងចាំផ្លែហ្នឹងហើយទៅពេលយើងនេះថយទៅរើឥឡូវយើងចូលទៅអាឡៃវីដេអូយើងមិនទៅដែលយើងបន្តកាត់មិញហ្នឹងហើយដល់យើងចុចមើលទៅឃើញបើសិនពុកម៉ែបងប្អូនអ្នកចង់ដាក់សលេងក៏បានដែរតានេះយើងក៏ប្រាប់ត្រួសត្រួសជាមួយខ្ញុំអរប្រាប់ដឹងថាពីរបៀបដែលគេធ្វើអ៊ីនត្រូនៅមុខវីដេអូវាមិនចឹងណាអញ្ចឹងពុកម៉ែតោះបងប្អូនអ្នកអាចសរេអាឡៃនៃឈ្មោះរបស់យើងនេះឲ្យចំកណ្ដាលមើលទៅវាតំណងគេទៅពេលលោត intro ហើយគឺលោតវីដេអូរបស់យើងមកនេះក៏ជាឧទាហរណ៍មួយដែលឲ្យពួកម៉ែទាំងអស់បងប្អូនទាំងអស់គ្នាបានដឹងបានយល់ទេហ្នឹងហើយគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងបើសិនជាចូលចិត្ត complete ជួយ subscribe នៅក្នុង channel របស់ខ្ញុំផងហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំផុសជារៀងរាល់ថ្ងៃបាទសូមអរគុណច្រើន